ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណសួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃអាទិត្យទី4ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្ជនាសូមជូនដើមរឿងព័ត៌មានសំខាន់ៗតុលាការកាត់ទោសអ្នកលក់គ្រាប់កំភ្លើងដែលពាក់ព័ន្ធនឹងហេតុការណ៍បាញ់ប្រហារនៅក្នុងទីក្រុង Las Vegas មេដឹកនាំអង្គការសិទ្ធិមនុស្សអាមេរិកឡាទីនដែលមានប្រតិបត្តិការយូរជាងគេកំពុងរងសម្ពាធឲ្យចាកចេញប្រទេសអូស្ត្រាលីបង្ហាញផែនការជួយជំរុញដល់ការលក់អាវុធជាអន្តរជាតិក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានី Washington មានកិច្ចសម្ភាសជាមួយលោកម៉ែនកំសេងស្ដីពីសន្និសីទជនជាតិដើមពីតំបន់ភ្នំប្រទេសកម្ពុជានិងវៀតណាមដែលរៀបចំឡើងដោយសាកលវិទ្យាល័យ North Carolina Wilmington ហើយនឹងសេចក្តីរាយការណ៍ពីប្រធានាធិបតី Donald Trump កោលទោសប្រទេសកូរ៉េខាងជើងថាគ្មានសីលធម៌នៅក្នុងសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្ជនាសូមចេញចំណាប់អរគុណលោកពូជិនលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington បរិមាណអ្នកដែលលក់គ្រាប់កំភ្លើងរាប់រយគ្រាប់ឲ្យទៅខ្មាន់កំភ្លើងដែលបានបាញ់រះចេញពីបង្អួចក្នុងសន្តាគារទីក្នុងទីក្រុង Las Vegas បានសម្លាប់មនុស្ស58នាក់នោះកាលពីថ្ងៃសុក្រត្រូវបានកាត់ទោសពីបទឃុបឃិតនិងលក់គ្រាប់កំភ្លើងដោយគ្មានអាជ្ញាប័ណ្ណបរិសុទ្ធនោះត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររហូតដល់5ឆ្នាំនិងផាកពិន័យជាប្រាក់ចំនួន 250,000 ដុល្លារបុរសឈ្មោះ Douglas Hack រស់នៅក្នុងរដ្ឋ Arizona គឺជាមនុស្សទី1ដែលត្រូវបានតុលាការចោទប្រកាន់ជាប់ពាក់ព័ន្ធនឹងការបាញ់រះសម្លាប់មនុស្សកាលពីខែតុលាដែលជាការបាញ់សម្លាប់យ៉ាងរង្គាលនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកលោកបានបង់ប្រាក់ធានាសំនៅក្រៅឃុំដើម្បីពន្យល់ពេលការកាត់ក្តីជាលើកដំបូងរហូតដល់ថ្ងៃទី15ខែកុម្ភៈនៅក្នុងទីក្រុង Phoenix ប៉ូលីសបានរកឃើញស្នាមម្រាមដៃរបស់លោក Hack ជាប់ជាមួយនឹងគ្រាប់កំភ្លើងនៅក្នុងបន្ទប់សន្តាគារដែលក្មេងកំភ្លើងឈ្មោះ Stephen Paddock បានបាញ់រះទៅលើវងមនុស្សនោះក្មេងកំភ្លើងឈ្មោះ Paddock បានបាញ់រះចេញពីបន្ទប់សន្តាគារនៅជាន់ទី32មកលើវងមនុស្សដែលកំពុងឈរទស្សនាការប្រគំតន្ត្រី Country Music និងបន្ទាប់មកបានបាញ់សម្លាប់ខ្លួនឯងលោក Hack និងមេធាវីរបស់លោកបាននិយាយថាជនឈ្មោះ Paddock មិនបានប្រើប្រាស់គ្រាប់កំភ្លើងដែលបានតែងពីលោក Hack បាញ់ទៅលើវងមនុស្សនោះទេបន្ថែមពីការរកឃើញស្នាមម្រាមដៃរបស់លោក Hack នៅជាប់ជាមួយនឹងគ្រាប់កំភ្លើងដែលបានរកឃើញនៅក្នុងបន្ទប់សន្តាគារនេះហើយប៉ូលីសក៏បានរកឃើញអសនៅជាប់ជាមួយនឹងសម្ភារៈបញ្ជាក់ពីចេញពីហាងរបស់លោក Hack និងប្រអប់មួយទៀតរបស់ហាងនេះផងដែរសមាជិកក្រុមប្រឹក្សារបស់អង្គការសម្ព័ន្ធប្រជាពលរដ្ឋអាមេរិកឡាទីនហៅកាត់ថា LULAC បានជួបប្រជុំគ្នាកាលពីថ្ងៃសៅរ៍បន្ទាប់ពីលោក Roger Rochat នាយករបស់អង្គការនេះរងការរិះគន់ពីការសរសេរលិខិតទៅកាន់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump គាំទ្រគោលនយោបាយអន្តរប្រវេសន៍របស់រដ្ឋបាលលោក Trump នៅក្នុងលិខិតរបស់លោក Rochat ទៅកាន់លោកប្រធានាធិបតី Trump លោក Rochat បានសរសេរថា4ចំណុចដែលលោកប្រធានាធិបតីបានដាក់ចេញមានដូចជាសន្តិសុខព្រំដែនច្បាប់ដាកាការទប់ស្កាត់កម្មវិធីនុយក្លេអ៊ែរនិងការលុបចោលកម្មវិធីឆ្នោតផ្សងសំណាងទៅរស់នៅសហរដ្ឋអាមេរិកគឺជាចំណុចដែលអង្គការ LULAC អាចជួយគ្រប់គ្រងប្រសិនបើចំណុចទាំងនោះស្ថិតនៅក្នុងសេចក្តីព្រាងច្បាប់របស់លោកនៅឡើយលោក Dave Rodriguez ប្រធានអង្គការ LULAC ប្រចាំរដ្ឋ California និងជាសមាជិកនៃក្រុមប្រឹក្សាជាតិបានថ្លែងថាសមាជិកទាំងអស់មានការខឹងសម្បានឹងលិខិតរបស់លោករ៉ូចានិងកំពុងដាក់សម្ពាធឲ្យលោកលាលែងចេញពីតំណែងលោករ៉ូទ្រីហ្គេបានថ្លែងថាអង្គការ LULAC ក្នុងរដ្ឋ California កំពុងអំពាវនាវឲ្យនាយករបស់យើងលាលែងចេញពីតំណែងជាបន្ទាន់យើងចាំបាច់ត្រូវតែបញ្ឈប់គ្រោះថ្នាក់នានាដែលបង្កឡើងដោយហេតុការណ៍នេះលោករ៉ូចាបន្តមកបានដកការគ្រប់គ្រងរបស់លោកវិញបន្ទាប់ពីប្រតិកម្មយ៉ាងខ្លាំងពីសមាជិកនៃអង្គការ LULAC ក្នុងរដ្ឋ Texas New Mexico និងរដ្ឋ California លោកបានថ្លែងថាលោកសរសេរលិខិតនេះតាមការស្នើរបស់រដ្ឋបាលលោកត្រាំ
លោកបានបន្ថែមថាលោកបានចរចាជាមួយក្រុមមន្ត្រីរបស់រដ្ឋបាលលោកត្រាំអំពីសំណើអន្តរប្រវេសន៍នេះប្រទេសអូស្ត្រាលីបានដាក់ចេញនូវយុទ្ធសាស្ត្រប្រកបដោយមហិច្ឆតាមួយដើម្បីធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសមួយស្ថិតក្នុងចំណោមប្រទេសកំពូលទាំង10ក្នុងពិភពលោកនេះក្នុងការនាំអាវុធចេញក្នុងរយៈពេល10ឆ្នាំទៅមុខនេះក្រមមន្ត្រីនិយាយថាផែនការនេះនឹងជួយបង្កើនកិច្ចខំប្រឹងប្រែងរក្សាសន្តិភាពសកលលោកព្រមទាំងជួយបង្កើតការងារបានរាប់ពាន់នៅក្នុងប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីចង់លក់បច្ចេកវិទ្យាយោធានិងសម្ភារៈយោធាបន្ថែមទៀតរួមទាំងរថពាសដែកនិងប្រព័ន្ធឃ្លាំមើលជាដើមនាពេលបច្ចុប្បន្ននេះប្រទេសអូស្ត្រាលីបានលក់ចេញសម្ភារៈទាំងនេះគិតជាទឹកប្រាក់ចំនួន1600លានដុល្លារជារៀងរាល់ឆ្នាំនិងជាប់ជាប្រទេសនៅលេខរៀងទី20នៅក្នុងបញ្ជីរបស់ប្រទេសនាំចេញអាវុធនៅក្នុងពិភពលោកនេះប៉ុន្តែប្រទេសនេះមានមហិច្ឆតាចង់ឡើងមកនៅលេខរៀងទី10រដ្ឋាភិបាលនឹងផ្តល់ជាជំនួយដល់ក្រុមហ៊ុននានាដើម្បីជួយជំរុញផ្នែកលក់ចេញរបស់ពួកគេរដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីលោក Christopher Payne បានថ្លែងថាផែនការនេះនឹងជួយបង្កើតការងារបានរាប់ពាន់នៅក្នុងប្រទេសអូស្ត្រាលីលោកបានថ្លែងបន្តថាផែនការនេះក៏នឹងជួយជំរុញដល់កិច្ចខំប្រឹងប្រែងរក្សាសន្តិភាពជាអន្តរជាតិផងដែររដ្ឋាភិបាលអ៊ីស្រាអែលបានកំណត់ពេលនៅត្រឹមថ្ងៃអាទិត្យនេះដើម្បីពិភាក្សាលើការអនុញ្ញាតដល់ដំណោះស្រាយការតាំងទីលំនៅនៅក្នុងព្រៃនៅក្នុងតំបន់ West Bank ដែលគ្រប់គ្រងដោយអ៊ីស្រាអែលជាកន្លែងដែលគ្រូបង្រៀនជនជាតិជ្វីម្នាក់ត្រូវបានគេបាញ់សម្លាប់កាលពីខែមុនយោងតាមរបៀបវារៈជាផ្លូវការដែលត្រូវលើកយកមកពិភាក្សានៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍របស់គណៈរដ្ឋមន្ត្រីបានឲ្យដឹងថាក្រុមមន្ត្រីនឹងប្រកាសពីការដាក់ភូមិ Harvard Gillat ដែលមានអាយុ15ឆ្នាំនោះជាសហគមន៍ថ្មីដែលចាំបាច់ត្រូវការអាជ្ញាប័ណ្ណសម្រាប់សាងសង់និងថវិការបស់រដ្ឋគ្រូបង្រៀន Chevy Brazil Shovak ត្រូវបានគេបាញ់សម្លាប់នៅជិតភូមិ Harvard Gillat កាលពីថ្ងៃទី9ខែមករាមួយសប្តាហ៍បន្ទាប់មកទាហានអ៊ីស្រាអែលបានស្វែងរកឃាតករបាញ់សម្លាប់គ្រូបង្រៀននោះនិងបានចាប់ជនសង្ស័យប៉ាឡេស្ទីននៅក្នុងទីក្រុង Jenin ស្ថិតនៅភាគខាងជើងតំបន់ West Bank ចម្ងាយប្រហែល35គីឡូម៉ែត្រខាងជើងភូមិ Harvard Gillat នៅអំឡុងពេលថ្លែងសន្ទរកថារបស់រដ្ឋមន្ត្រីក្រសួងអប់រំលោក Natalie Bennett នៅឯពិធីបុណ្យសពគ្រូ Sheva មានការអំពាវនាវឲ្យសងសងសឹកលោក Bennett បានឆ្លើយតបទៅវិញថាការសងសឹកតែមួយគត់ដែលអាចធ្វើបានគឺត្រូវបង្កើតដំណោះស្រាយឲ្យបានច្រើនបន្ថែមទៀតក្រុមអ្នកស្រាវជ្រាវនិងសកម្មជនសិទ្ធិពលរដ្ឋតំបន់ភ្នំកំពុងជួបប្រជុំគ្នានៅក្នុងសន្និសីទស្ដីពីជនជាតិដើមតំបន់ភ្នំនៅប្រទេសកម្ពុជានិងវៀតណាមដែលរៀបចំឡើងនៅសាកលវិទ្យាល័យ North Carolina Wilmington រដ្ឋ North Carolina លោកម៉ែនកំសែងនៃ VOA កំពុងតែស្ថិតនៅទីនោះហើយជួនសក្តីរាយការណ៍សង្ខេបតាមរយៈសំណួរនិងចម្លើយជាមួយនឹងខ្ញុំបាទឈៀងពូជីនមានដូចតទៅជម្រាបសួរលោកម៉ែនកំសែងបាទបាទសូមជម្រាបសួរលោកចឹងពុជិនបាទលោកកំសែងអាចប្រាប់បានទេពីបញ្ហាដែលវាគ្មិនបដោតទៅលើក្នុងការពិភាក្សាបាទបាទនៅក្នុងសន្និសីទដែលយើងហៅថាសន្និសីទស្ដីអំពីពលរដ្ឋតំបន់ភ្នំនៅប្រទេសវៀតណាមនិងប្រទេសកម្ពុជានឹងគឺជាសន្និសីទលើកទី1ហើយបាទដែលរៀបចំនៅថ្ងៃទី3ទី4ខែកុម្ភៈនេះបាទអញ្ចឹងប្រធានបទហ្នឹងគឺផ្ដោតទៅលើសំខាន់ហ្នឹងគឺទៅលើខាងផ្នែកសិទ្ធិរបស់ជនជាតិអ្នកភ្នំទាំងអស់នោះហើយនឹងការដូចថាប្រឈមនឹងការបាត់បង់ទៅលើភាសារបស់ពួកគេដោយមានការពិនិត្យទៅលើប្រវត្តិសាស្ត្រប្រវត្តិរបស់ជនជាតិដើមភាគតិចផងដែរដោយវាគ្មិនដែលចូលរួមទាំងអស់ហ្នឹងសុទ្ធតែជាអ្នកជំនាញដូចជាលោកស្រី Becky Butler ហ្នឹងគាត់បានសិក្សាពីភាសាដើមកំណើតជនជាតិភ្នងអីហ្នឹងហើយនឹងលោក Sylvain Vogel ជាដើមបាទហើយក៏មានការរំលឹកទៅដល់ដូចថាសម័យសង្គ្រាមវៀតណាមហ្នឹងតើអ្នកភ្នំដែលនៅប្រទេសវៀតណាមហ្នឹងបានជួយយ៉ាងម៉េចខ្លះទៅដល់បុព្វហេតុរបស់សហរដ្ឋអាមេរិកហើយនឹងចុងក្រោយហ្នឹងគឺផ្ដោតទៅលើស្ថានភាពថ្មីដែលអ្នកទាំងអស់ហ្នឹងបានមករស់នៅលើទឹកដីនៃសហរដ្ឋអាមេរិកតែគាត់ឲ្យជួបប្រទះនឹងស្ថានភាពយ៉ាងម៉េចជីវភាពយ៉ាងម៉េចនៅលើសហរដ្ឋនៅលើទឹកដីសហរដ្ឋអាមេរិកនេះបាទបាទតើស្ថានភាពរបស់ជនជាតិភ្នំដែលរស់នៅក្នុងប្រទេសកម្ពុជានិងវៀតណាមនឹងជួបប្រទះនឹងបញ្ហាប្រឈមអ្វីខ្លះដែរពេលនេះបាទ
បាទនេះជាសំណួរល្អហើយជាប្រធានបទដែលវាគ្មិននីមួយនីមួយផ្ដោតទៅលើហ្នឹងហើយខ្ញុំក៏បានសម្ភាសជាមួយនឹងអ្នកដែលជាអតីតអ្នកប្រយុទ្ធរបស់ខាងអ្នកភ្នំខាងឈ្មោះអសរកថាហ្វុលរ៉ូដែលក្រុមតស៊ូរបស់គេហ្នឹងបាទសំខាន់ទៅលើបញ្ហាសិទ្ធិហ្នឹងគឺនៅដែលថាជនជាតិដើមតំបន់ភ្នំខ្មែរហើយនៅវៀតណាមហ្នឹងគឺមានដូចថាបញ្ហាប្រឈមហ្នឹងស្តៀងគឺគ្នាទេប៉ុន្តែខុសគ្នាទីទួយតើថានៅខាងវៀតណាមហ្នឹងគឺមានការរឹតបន្តឹងគៀបសង្កត់ទៅលើសិទ្ធិសេរីភាពខាងគោរពសាសនារបស់គាត់ដែលខាងរដ្ឋាភិបាលវៀតណាមមិនសូវអនុញ្ញាតឲ្យដែលខុសពីសាសនារដ្ឋហ្នឹងបាទហើយនឹងសិទ្ធិនៅក្នុងការទទួលបានដីធ្លីប្រើប្រាស់របស់គាត់ហ្នឹងក៏ប្រឈមនឹងការលំបាកផងដែរហើយដោយឡែកគឺនៅខាងប្រទេសកម្ពុជាយើងដឹងហើយថានៅបងប្អូនអ្នកភ្នំនៅតំបន់មណ្ឌលគិរីរតនគិរីឯជាដើមហ្នឹងគឺគាត់ជួបប្រទះនឹងបញ្ហានៃការរឹបអូសយកដីធ្លីដែលដោយសារតែការអភិវឌ្ឍរបស់ប្រទេសហ្នឹងមានក្រុមហ៊ុនធំធំចូលទៅហ្នឹងរុតរៀនទន្ទ្រានហ្នឹងដូចយកដីធ្លីរបស់គាត់ហ្នឹងប៉ះពាល់ទៅដល់ជីវភាពប៉ះពាល់ទៅដល់បព្វធរប្រពៃណីរបស់គាត់ដែលមានតាំងពីដើមមកពីព្រោះអីទោះបីជាគាត់នៅក្នុងរង្វង់ដឹកដីទឹកដីប្រទេសកម្ពុជាប៉ុន្តែការគោរពជំនឿរបស់គាត់នឹងគឺខុសពីពលរដ្ឋកម្ពុជាហើយក៏នៅខាងផ្នែកវៀតណាមនោះក៏មានការខុសដែរពួកគាត់មានជំនឿមានវប្បធម៌របស់គាត់ដែលឡែកពិសេសរបស់គាត់ផ្សេងហើយចំណែកខាងទៅលើឧបសគ្ខខាងភាសាដែលលោកពុជិនចង់ដឹងដែរនោះគឺពួកគាត់នឹងដោយសារតែបញ្ហាសេដ្ឋកិច្ចនឹងការគៀបសង្កត់ដែលយើងបានលើកពីខាងលើអញ្ចឹងទៅមានទៅថាការចំណាក់ស្រុកអីហ្នឹងក៏ធ្វើឲ្យឱកាសនៃការអភិរក្សភាសារបស់គាត់នឹងគឺជួបការលំបាកហើយក៏ដូចជាទូទៅវាជានិន្នាការពិភពលោកផងដែរសូម្បីតែអ្នកនៅអាមេរិកនេះក៏ដោយនៅខ្មែរក៏ដោយនឹងអ្នកជំនាន់ក្រោយដែលជាជនជាតិដើមហ្នឹងគាត់ដូចមិនចង់និយាយភាសាដើមរបស់គាត់តែគាត់ចង់តែនិយាយភាសាណាដែលអាចជួយឲ្យគាត់រកការងារធ្វើបាននៅក្នុងក្រុមហ៊ុននៅក្នុងជួររដ្ឋាភិបាលអីចឹងដូច្នេះបន្តិចបន្តោបន្តិចបន្តោភាសារបស់គាត់ហ្នឹងត្រូវបានអង្គការ UNESCO ហ្នឹងចាត់ទុកថាជាប្រភេទដែលភាសាដែលអាចនឹងត្រូវបាត់បង់ហើយបាទបាទនៅរដ្ឋ North Carolina សហរដ្ឋអាមេរិកហ្នឹងកន្លែងលោកទៅហ្នឹងមានពលរដ្ឋភ្នំដែលទៅពីប្រទេសកម្ពុជានិងវៀតណាមរស់នៅជាច្រើនតើពួកគេប្រឈមនឹងស្ថានភាពថ្មីនៅលើទឹកដីសហរដ្ឋអាមេរិកហ្នឹងយ៉ាងដូចម្ដេចដែរបាទបាទជាសំណួរល្អដែរលោកបាទជាការពិតដែរខ្ញុំនៅខាង North Carolina នេះគឺនៅតំបន់ពីដែលមានពលរដ្ឋគេថាភ្នំមកពីប្រទេសកម្ពុជានិងវៀតណាមរួមនៅចាញ់គេឬគេថាមកតាញាហ្នឹងគឺចំនួនហ្នឹងគឺខ្ទង់ប្រហែលជាខ្ទង់15,000នាក់បាទគឺជាសហគមន៍ដែលធំជាងគេហើយសម្រាប់ជនជាតិមកតាញារួមនៅលើទឹកដីសហរដ្ឋអាមេរិកនេះហើយប្រវត្តិនៃការដែលពួកគាត់មកដល់សហរដ្ឋអាមេរិកហ្នឹងគឺដោយសារតែទាហានសហរដ្ឋអាមេរិកដែលគេថា Green Beret ហ្នឹងពួកទាហានមុខខៀវដែលធ្លាប់ធ្វើកិច្ចការប្រយុទ្ធជាមួយពួកគាត់ហ្នឹងគឺជួយធានាគាត់មកនៅសហរដ្ឋអាមេរិកដូច្នេះបើយើងផ្អែកទៅលើប្រវត្តិនៃការមកនៅសហរដ្ឋអាមេរិកនេះគឺពួកគាត់មិនបានត្រៀមខ្លួនមកនៅសហរដ្ឋអាមេរិកទេពួកដូចយ៉ាងហើយគាត់មកនឹងទាំងដោយស្ថានភាពវាតម្រូវអញ្ចឹងគាត់មិនមានចំណេះដឹងអីជាឋានៈខ្ពង់ខ្ពស់អីមកទេក្រៅពីជំនាញដើមរបស់គាត់ដែលជាអ្នកភ្នំធ្វើកិច្ចការនៅតំបន់ភ្នំរបស់គាត់នឹងអញ្ចឹងបញ្ហាជួបប្រទះលំបាករបស់គាត់នឹងគឺគាត់ដោយថាការងារគាត់សម្បូរការងារធ្វើដែរប៉ុន្តែក៏មិនជាបានការងារណាដែលមានខ្ពង់ខ្ពស់ទេបាទគឺការងារតាមធម្មតាតាមធម្មតានៅតាមផ្ទះសំបែងតាមនិយាយរួមការងារដែលប្រើកម្លាំងបាទប៉ុន្តែពួកគាត់ជាអ្នកតស៊ូប្រឹងធ្វើការសម្បំនេះបើតាមអ្នកជំនាញបានលើកឡើងប៉ុន្តែអ្នកជំនាន់ក្រោយរបស់គាត់ណាបាទដូចខ្ញុំបានសម្ភាសមុននេះបន្តិចហ្នឹងគឺបានរៀនចប់មហាវិទ្យាល័យបានអីចឹងដូច្នេះពួកកូនចៅគាត់នឹងអាចធ្វើកិច្ចការបានច្រើនអញ្ចឹងបាទក៏ប៉ុន្តែទន្ទឹមនឹងកូនចៅគាត់អាចធ្វើការបានច្រើនក៏បញ្ហាប្រឈមរបស់គាត់នឹងគឺទៅលើផ្នែកភាសាហ្នឹងដោយសារអ្នកទាំងអស់នោះគាត់នៅសហរដ្ឋអាមេរិកគាត់រៀនភាសាអាមេរិកអញ្ចឹងគាត់មិនចង់និយាយភាសារបស់គាត់អញ្ចឹងគាត់មានការភ័យបារម្ភពីការបាត់បង់នៅអត្តសញ្ញាណនៃជនជាតិដើមរបស់គាត់ដែរពីព្រោះអី
នៅក្នុងចំណោមអ្នកដែលនៅសហរដ្ឋអាមេរិកក៏នៅមានអ្នកដែលមានដូចថាគំនិតចង់ទៅតស៊ូនៅក្នុងប្រទេសឡើងវិញដើម្បីរំដោះជនជាតិគាត់អញ្ចឹងដែរដូច្នេះអ្នកទាំងអស់ហ្នឹងឯងមានការព្រួយបារម្ភពីការបាត់បង់អត្តសញ្ញាណរបស់គាត់ណាបាទបាទសូមអរគុណលោកម៉ែនកំសែងបាទបាទសូមអរគុណលោកជើងប្រជិនសូមជម្រាបលាបាទបាទបាទប្រសិនបើអស់លោកអ្នកចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញសូមចូលទៅក្នុងគេហទំព័ររបស់ VOA តាមរយៈអាសយដ្ឋាន www.khmervoanews.com សូមអរគុណសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធរបស់សហរដ្ឋអាមេរិកកាលពីយប់ថ្ងៃអង្គារលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានផ្ដោតលើជនរងគ្រោះនៃរបបកូរ៉េខាងជើងជិះជាន់សង្កត់សង្កិនខណៈដែលបញ្ជាក់ពីប្រធានបទនៃលទ្ធភាពនៃការវាយប្រហារខាងយោធាលោក Brian Paden រាយការណ៍ពីទីក្រុងសេអ៊ូលនៃប្រទេសកូរ៉េខាងត្បូងហើយខ្ញុំជើងពូជីនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅដោយហៅប្រទេសកូរ៉េខាងជើងថាជារបបផ្ដាច់ការគ្មានសិលធម៌និងសហាយប្រិយផ្សៃលោកប្រធានាធិបតីដូណាល់ត្រាំនៅក្នុងសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធលើកទី1របស់លោកជាថ្មីម្ដងទៀតបានសន្យាដាក់ការគៀបសង្កត់អតិបរមាដើម្បីរារាំងរដ្ឋាភិបាលក្រុងព្យុងយ៉ាងកុំឲ្យអភិវឌ្ឍអាវុធនុយក្លេអ៊ែរនិងកំជួយមីស៊ីលដែលអាចគំរាមកំហែងដីគោកសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានមានប្រសាសន៍ថា Past experience has taught us that complacency and concession បទពិសោធន៍កាលពីអតីតកាលបានបង្រៀនយើងថាការមិនខ្វល់ខ្វាយនឹងការផ្ដល់សម្បទានគ្រាន់តែធ្វើឲ្យមានភាពកក់ក្លឿននឹងការបង្កហេតុតែប៉ុណ្ណោះខ្ញុំនឹងមិនធ្វើឲ្យមានកំហុសដោយរដ្ឋបាលមុនទេដែលបានដាក់យើងចូលក្នុងទីតាំងដ៏គ្រោះថ្នាក់នេះទោះជាយ៉ាងណាក៏ដោយលោកប្រធានាធិបតីត្រាំមានភាពអត់ធ្មត់ច្រើនជាងការពីមុននៅពេលដែលលោកបានហៅមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនថាបរោះរ៉ុកកែតតូចលោកប្រធានាធិបតីត្រាំមិនបានរំលឹកពីលទ្ធភាពនៃការប្រើកម្លាំងថ្មីបើមានរបាយការណ៍ការពីពេលថ្មីៗនេះថារដ្ឋបាលរបស់លោកកំពុងពិចារណាពីការចាប់ផ្ដើមការវាយប្រហារខាងយោធាមានកម្រិតមួយនៅក្នុងការឆ្លើយតបទៅនឹងការបង្កហេតុនៅពេលអនាគតលោកបុងយ៉ុងសិកជាអ្នកវិភាគនយោបាយនៅវិទ្យាស្ថានសម្រាប់ការសិក្សាពីប្រទេសកូរ៉េខាងជើងនៅសាកលវិទ្យាល័យយ៉ុងស៊ីក្នុងរដ្ឋធានីសេអ៊ូលបាននិយាយថា I don't know whether it's a good news in terms of Trump administration opting ខ្ញុំមិនដឹងថានេះជាព័ត៌មានល្អសម្រាប់រដ្ឋបាលរបស់លោកត្រាំសម្រាប់ធ្វើការជ្រើសរើសការតាក់ទងខាងការទូតកាន់តែច្រើនឡើងឈ្មោះទៅកាន់រដ្ឋាភិបាលក្រុងព្យុងយ៉ាងឬរដ្ឋាភិបាលរបស់លោកត្រាំកំពុងយកចិត្តទុកដាក់កាន់តែខ្លាំងឡើងអំពីការចាត់វិធានការផ្សេងទៀតរួមមានជំរើសខាងយោធាផងកាលពីឆ្នាំទៅការតាមតឹងរវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិករីកកាន់តែធំឡើងដោយសារការខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងអភិវឌ្ឍកំជួនមីស៊ីលដែលបំពាក់ក្បាលនុយក្លេអ៊ែរដែលមានលទ្ធភាពបាញ់ដល់សហរដ្ឋអាមេរិករដ្ឋបាលរបស់លោកត្រាំបានដឹកនាំការខំប្រឹងប្រែងរបស់អន្តរជាតិដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងខ្លាំងលើប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែក៏បានបញ្ជាក់ផងដែរថាកម្លាំងយោធានៅតែជាជម្រើសមួយដើម្បីដោះស្រាយការគំរាមកំហែងកាន់តែខ្លាំងឡើងដល់ដីគោករបស់សហរដ្ឋអាមេរិកថ្នាក់ដឹកនាំកូរ៉េខាងត្បូងបានគាំទ្រដើម្បីបង្កើនការតាក់ទងដើម្បីកាត់បន្ថយការតានតឹងហើយការពីពេលថ្មីថ្មីនេះបានចរចាយ៉ាងហោចណាស់ឲ្យមានការផ្អាកបណ្ដោះអាសន្ននៅក្នុងការសាកល្បងកំជួយមីស៊ីលនិងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងដោយការបញ្ចុះបញ្ចោរដ្ឋាភិបាលក្រុងព្យុងយ៉ាងឲ្យចូលរួមក្នុងការប្រកួតកីឡាអូឡាំពិករដូវរងានៅក្រុងព្យុងឆាងនៅពេលខាងមុខនេះសហរដ្ឋអាមេរិកក៏បានយល់ព្រមពន្យាពេលសម្ពាធខាងយោធារួមគ្នាជាមួយកូរ៉េខាងត្បូងរហូតតទៅក្រោយការប្រកួតកីឡាអូឡាំពិកដើម្បីឲ្យមានការចូលរួមដោយសន្តិវិធីរបស់កូរ៉េខាងជើងក្នុងសន្ទរកថារបស់លោកប្រធានាធិបតីដូណាល់ត្រាំដូចជាជជែកឲ្យហេតុផលថាមិនមានការសម្របសម្រួលជាមួយរដ្ឋាភិបាលប្រៃផ្សៃនិងជិះជាន់សង្កត់សង្កិនរបស់គីមជុងអ៊ុននោះទេលោកប្រធានាធិបតីត្រាំបាននិយាយទៀតថា We need only look at the depraved character of the North Korean regime យើងចាំបាច់ពិនិត្យមើលអាកប្បកិរិយាគ្មានសីលធម៌របស់របបកូរ៉េខាងជើងដើម្បីយល់ពីលក្ខណៈនៃការគំរាមកំហែងនុយក្លេអ៊ែរដែលអាចគំរាមកំហែងដល់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់យើងលោកប្រធានាធិបតីត្រាំបានរំលឹកឡើងវិញថាបទពិសោធន៍ដ៏ខ្លោចផ្សារបស់លោកអូតូវ៉ាំបៀដែលបានស្លាប់កាលពីឆ្នាំទៅភ្លាមៗបន្ទាប់ពីត្រូវបានដោះលែងពីប្រទេសកូរ៉េខាងជើងខណៈដែលស្ថិតនៅក្នុងស្ថានភាពផ្លឹកនិស្សិតអាមេរិកាំងរូបនេះបានទៅទស្សនាប្រទេសកូរ៉េខាងជើងនៅឆ្នាំ2016ហើយបានត្រូវចាប់ខ្លួន
លើបទចោទប្រកាន់ពីការប៉ុនប៉ងលួចខិតប័ណ្ណឃោសនាលោកបានត្រូវកាត់ទោសឲ្យធ្វើការជាទម្ងន់ចំនួន15ឆ្នាំក៏ប៉ុន្តែបានផ្លឹកភ្លាមៗដោយលោកមិនបានដឹងខ្លួនឡើងវិញលោកវ៉ាំបៀបានឋិតនៅក្នុងគុកអរយៈពេលជិត1ឆ្នាំដោយមិនមានការថែទាំខាងសុខភាពត្រឹមត្រូវនៅពេលដែលស្ថានភាពរបស់លោកបានបន្តកាន់តែយ៉ាប់យ៉ឺនឡើងយ៉ាប់យ៉ឺនឡើងលោក Fred និងលោកស្រី Cindy Van Beer ដែលជាឪពុកម្ដាយរបស់លោកបានត្រូវលោកប្រធានាធិបតី Trump អញ្ជើញឲ្យចូលរួមក្នុងសន្ទរកថាស្ដីពីស្ថានភាពរបស់សហព័ន្ធបានយំនៅពេលដែលលោកប្រធានាធិបតី Trump បានចង្អុលពួកអស់លោកនៅក្នុងសាលប្រជុំដែលជាសាក្សីដ៏សំខាន់ដល់ការគម្រាមកំហែងដល់ពិភពលោករបស់យើងលោកប្រធានាធិបតី Trump បានចុចយកភ្នៀវដែលបានអញ្ជើញម្នាក់ទៀតគឺលោកជីស៊ុងហូអ្នករដ្ឋចៅប្រទេសជាតិកូរ៉េខាងជើងថាជាសាក្សីដ៏ខ្លាំងម្នាក់ទៀតដល់ការគម្រាមកំហែងរបស់របបនោះនៅឆ្នាំ1996លោកជីបានបាត់បង់ដៃម្ខាងនិងជើងម្ខាងនៅពេលដែលលោកបានធ្លាក់ពីរទេះភ្លើងដែលកំពុងបើកខណៈដែលលួចខ្ជុងថ្មដើម្បីចម្អិនម្ហូបអាហារក្នុងអន្លង់នៃការអត់ឃ្លានដែលពលរដ្ឋកូរ៉េខាងជើងរាប់លាននាក់បានស្លាប់ដោយសារការអត់អាហារលោកបានពិការជើងហើយក្រោយមកបានត្រូវគេធ្វើទរណកម្មមុនពេលគេចខ្លួនចេញពីកូរ៉េខាងជើងដោយប្រើឈើច្រត់លោកជីឥឡូវនេះជាសកម្មជនសិទ្ធិមនុស្សជាមួយអង្គការ Now Action and Unity សម្រាប់សិទ្ធិមនុស្សហើយបានតាក់ទិននៅក្នុងការផ្សាយវិទ្យុទៅកាន់ប្រទេសកូរ៉េខាងជើងដែលនៅទីនោះរដ្ឋព្យាយាមរឹតបន្តឹងមិនឲ្យពលរដ្ឋស្ដាប់ការផ្សាយរបស់បរទេសលោកប្រធានាធិបតីត្រាំបានមានប្រសាសន៍ទៀតថា Today he lives in Seoul where he rescues other defectors លោកជីសប្តាហ៍ថ្ងៃរស់នៅក្នុងទីក្រុងសេអ៊ូលដែលនៅទីនោះលោកបានជួយសង្គ្រោះពួកអ្នករត់ចោលប្រទេសផ្សេងទៀតហើយបានផ្សាយវិទ្យុទៅកាន់កូរ៉េខាងជើងអំពីអ្វីដែលរបបនោះភ័យខ្លាចបំផុតនោះគឺការពិតអ្វីដែលនាំឲ្យមានការព្រួយកង្វល់ថាសហរដ្ឋអាមេរិកប្រហែលប្រុងប្រៀបសកម្មភាពយោធាជាមុនដើម្បីដោះស្រាយការគំរាមកំហែងរបស់កូរ៉េខាងជើងគឺសេចក្តីរាយការណ៍ដែលនិយាយថាការតែងតាំងលោកវិចទួចាជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកូរ៉េខាងត្បូងបានត្រូវដកវិញលោកចាជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Georgetown ហើយនឹងជាអតីតទីប្រឹក្សាក្រុមប្រឹក្សាសន្តិសុខជាតិស្ដីពីកិច្ចការកូរ៉េខាងជើងក្នុងអន្លង់រដ្ឋបាលរបស់ប្រធានាធិបតី George W. Bush សរសេរនៅក្នុងកាសែត Washington Post កាលពីថ្ងៃអង្គារលោកចាបាននិយាយថាលោកជំទាស់ប្រឆាំងពួកមន្ត្រីសេតវិមានដែលប្រើកម្លាំងប្រឆាំងនឹងកូរ៉េខាងជើងខណៈដែលលោកស្ថិតនៅក្រោមការពិចារណាសម្រាប់តំណែងជាឯកអគ្គរដ្ឋទូតនោះលោកចាបាននិយាយទៀតថាលោកសង្ឃឹមថាការវាយប្រហារខាងយោធាជាមុននឹងធ្វើឲ្យរដ្ឋាភិបាលក្រុងភ្យុងយ៉ាងដឹងពីកម្លាំងរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែសេចក្តីសង្ឃឹមនេះត្រូវតែពិចារណាអំពីផលប៉ះពាល់ជាក់ស្ដែងលោកចាបានជជែកឲ្យហេតុផលថាដោយសារសមត្ថភាពកំជួយមីស៊ីលនិងកំភ្លើងធំរបស់កូរ៉េខាងជើងលោកប្រធានាធិបតីត្រាំនឹងធ្វើឲ្យជីវិតរបស់ពលរដ្ឋកូរ៉េខាងត្បូងនិងជប៉ុនរាប់លានអ្នកស្ថិតនៅក្នុងភាពគ្រោះថ្នាក់ដោយការសន្និមត់ថាមេដឹកនាំល្ងីល្ងើនិងមានគំនិតអន់នឹងត្រូវផិតភ័យដោយការបង្ហាញកម្លាំងយ៉ាងខ្លាំងរបស់សហរដ្ឋអាមេរិកនោះពីរដ្ឋធានី Washington ខ្ញុំជឹងពូជីន VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះអ្នកស្រីស៊ូពេជ្រចន្ទាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចន្ទាបាទអរគុណលោកពេជ្រយើងតាមប្រភពតុលាការបានឲ្យដឹងថាចៅក្រមប្រទេសបារាំងកាលពីថ្ងៃសុក្របានចាប់ប្រកាន់អ្នកស្រាវជ្រាវជនជាតិស្វីសកាន់សាសនាអ៊ីស្លាមមានឈ្មោះ3ម្នាក់ដែលមានឈ្មោះថាថារិករ៉ាម៉ានិនពីបទរំលោភផ្លូវភេទនិងបានបញ្ជាឲ្យឃុំខ្លួនជននោះបន្តទៀតបន្ទាប់ពីស្ត្រី2នាក់បានអះអាងកាលពីឆ្នាំទៅមិញថាជននោះបានបៀតបៀនផ្លូវភេទពួកគេនៅក្នុងសន្តាគារកាលពីឆ្នាំ2009និងឆ្នាំ2012លោករ៉ាម៉ានិនត្រូវបានចាប់បញ្ជូនទៅពន្ធនាគារនៅក្នុងទីក្រុងប៉ារីសកាលពីថ្ងៃពុធនៅអំឡុងពេលការស៊ើបអង្កេតដំបូងដែលត្រូវបានចៅក្រមនិយាយថាការស៊ើបអង្កេតនេះនឹងកំណត់ឲ្យដឹងថាតើនឹងមានសវនកម្មកាត់ក្តីលោករ៉ាម៉ានិនឬយ៉ាងណានោះបរិះកាន់សាសនាដែលកើតក្នុងប្រទេសស្វីសរូបនេះបានបដិសេធការចោទប្រកាន់ទាំងនេះលោករ៉ាម៉ានិនបានដាក់ច្បាប់សម្រាប់ពីការងារបង្រៀននៅឯសាកលវិទ្យាល័យ Oxford កាលពីដើមខែវិច្ឆិកាដើម្បីបន្ទាប់ពីមានការចោទប្រកាន់ពីបទរំលោភផ្លូវភេទចំនួន2ករណី
និងមានការរាយការណ៍ពីការចាប់ប្រកាន់ស្រដៀងគ្នានេះនៅក្នុងប្រទេសស្វីសការផ្ទុះគ្រាប់បាយអត្តឃាតនៅក្នុងអតីតបន្ទាយរងមមរបស់ក្រុមសកម្មប្រយុទ្ធនៅភៀកពីយប់ប្រទេសប៉ាគីស្ថានបានសម្លាប់មន្ត្រីកងទ័ពយ៉ាងហោចណាស់11នាក់និងទាហាន13នាក់ផ្សេងទៀតបានរងរបួសយោងតាមសេចក្តីថ្លែងការណ៍ជាផ្លូវការមួយបានឲ្យដឹងថាការវាយប្រហារនោះបានកើតឡើងនៅយប់ថ្ងៃសៅរ៍នៅក្នុងតំបន់ស្វីតវ៉ាលីជាទីកន្លែងដែលពួកមន្ត្រីកងទ័ពយកធ្វើជាកន្លែងសម្រាប់លេងកីឡាសេចក្តីថ្លែងការណ៍នោះមិនត្រូវបានរាយការណ៍លម្អិតអ្វីបន្ថែមទៀតនោះទេប្រភពនានាបានប្រាប់ VOA ថាពួកមន្ត្រីកងទ័ពកំពុងលេងបាល់ទះខណៈដែលគ្រាប់បែកនោះបានផ្ទុះឡើងអ្នកនាំពាក្យក្រុមតាលីបង់ប៉ាគីស្ថានបានអះអាងទទួលខុសត្រូវលើការវាយប្រហារនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីថ្ងៃសៅរ៍បានថ្លែងថាអនុសារណៈដ៏ចម្រូងចម្រាសរបស់គណៈបក្សសាធារណរដ្ឋដែលបានចោទប្រកាន់ទៅលើការស៊ើបអង្កេតរបស់ FBI ថាបានបំពានដែនសមត្ថកិច្ចរបស់ខ្លួននៅក្នុងដំណើរការស៊ើបអង្កេតការជ្រៀតជ្រែករបស់រុស្ស៊ីនោះបានជួយបញ្ជាក់ពីភាពស្អាតស្អំរបស់លោកបើទោះបីជាមានការគិតផ្ទុយគ្នាពីសំណាក់ក្រុមប្រជាធិបតេយ្យក៏ដោយលោកត្រាំបានបង្ហោះសារនៅលើប្រព័ន្ធ Twitter របស់លោកកាលពីព្រឹកថ្ងៃសៅរ៍ថាអនុសារណៈនេះពិតជាជួយបញ្ជាក់ពីភាពស្អាតស្អំនៃការស៊ើបអង្កេតពីការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងយុទ្ធនាការរបស់ខ្ញុំប៉ុន្តែការធ្វើទុកបុកម្នេញរបស់រុស្ស៊ីនៅតែបន្តគ្មានការសន្និដ្ឋាននិងគ្មានការរាំងស្ទះនេះគឺជារឿងគួរឲ្យអាម៉ាស់របស់អាមេរិកកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com